អ្នកនរគ្នាឃើញទូកគេកំពុងរំអត់ឥឡូវខ្ញុំជិះទៅនឹងសារឲ្យអ្នកនរគ្នាមើលចង់ដឹងថាវាសប្បាយឬមួយក៏កើតទុក អូយមើលមុខឯអ្នកនរគ្នាអូណែបងប្អូនអើយមានតន្ត្រីលើទឹកទៀតអូមានច្រើនណាស់អ្នកនរគ្នាមិនមែនមួយទេ1 2 3 4 5 6 7 8 9 10ជាង10បាសអ្នកនរគ្នាជម្រាបសួរពុកម៉ែបងប្អូនអ្នកនរគ្នាថ្ងៃនេះខ្ញុំបានមកដល់ basketball នៅទីក្រុងហួយអានអ្នកនរគ្នានេះ basketball នេះដូចបងប្អូនឃើញគេកំពុងជិះហ្នឹងអាហ្នឹងខ្ញុំហៅថាទូកកាឆេអ្នកនរគ្នាឥឡូវខ្ញុំនាំបងប្អូនទៅជិះទូកកាឆេទាំងអស់គ្នាចង់ដឹងថាសប្បាយប៉ុណ្ណាតោះយើងឡើងដល់ទូកឯងបងប្អូនអ្នកនរគ្នានេះទូកនេះកាមេរ៉ាឃើញច្បាស់អត់ឃើញបានធំអត់ ទូកច្រើនណាស់ដល់គ្នាប៉ុន្តែអត់សូវមានភ្ញៀវទេសចរទេថ្ងៃនេះថ្ងៃអង្គារប្រហែលជាខ្ញុំមកព្រឹកពេកមកទៅឥឡូវម៉ោងម៉ោងទៅ8ព្រឹកទេអានេះគេហៅទូកអឺបើខ្មែរយើងគេហៅទូកកឆេណាស់ដល់គ្នា basket boat ណាខ្ញុំដាក់ឈ្មោះឲ្យទូកកឆេហ្មងឃើញវាដូចកឆេអត់នេះខ្ញុំធ្លាប់ឃើញវីដេអូគេវិលវិលហ៎តែមិនដឹងគាត់វិលអត់ទេចាំមើលតិចទៀតពេលមកវិញប្រហែលជាគាត់វិលតែឥឡូវយើងជិះចូលក្នុងព្រៃសិនអ្នកនរគ្នាបាយកាមេរ៉ាបាយទៅខាងនោះ ចឹងស្ទឹងហ្នឹងដៃដៃព្រែកហ្នឹងធំអ្នកនរគ្នាអានេះខ្ញុំមើលទៅស្តៀងដូចនៅកពតដែរអ្នកនរគ្នាអាគេហៅស្លឹកចាកស្ទឹងស្លឹកចាកនៅខេត្តកពតណាចឹងដៃស្ទឹងហ្នឹងវែងទៅអញ្ចឹងទៅហើយមានដើមចាកជុំវិញសងខាងអញ្ចឹងកន្លែងខ្លះមាន resort មានអីដើមចាកហ្នឹងស្អាតមែនទែនឥឡូវយើងជិះចូលទៅអញ្ចឹងហើយគេមានខ្សែគេមាន flow គេអ្នកនរគ្នាគេមិនមែនចេះជិះទៅទេគេជិះទៅអញ្ចឹងអ្នកខ្លះគេជិះពីខាងនោះមកវិញព្រោះខ្ញុំជិះមកតាមផ្លូវមិញដល់ stop មានអ្នកកាក់តាមផ្លូវទៅអ្នកកាក់តាមផ្លូវចាប់ម៉ួយអ្នកនរគ្នាអ្នកចាប់ម៉ួយដូចនៅបេនឡានអញ្ចឹងណា អញ្ចឹងគាត់ចាប់ម៉ួយហើយមិញហ្នឹងខ្ញុំជិះមកហ្នឹងជិះជាមួយអ្នកចាប់ម៉ួយហ្នឹងឯងអ្នកចាប់ម៉ួយទី2អ្នកចាប់ម៉ួយទី1ខ្ញុំអត់ជិះទេអ្នកចាប់ម៉ួយទី2ហ្នឹងគាត់តាមខ្ញុំមកដល់នេះនោះតាមទៅដល់ចុងនោះអញ្ចឹងខ្ញុំក៏សម្រេចចិត្តជិះគាត់ហ្មងទៅអញ្ចឹងនៅខាងនោះក៏ជិះបានដែរអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមកហ្នឹងហើយចង់ជិះកន្លែងហ្នឹងគឺមានច្រើនមែនតើអ្នកទាំងអស់គ្នាតូបតូបដូចនៅឆ្នេរអូសទៀលដូចនៅកំពង់សោមអញ្ចឹងយើងចូលកញ្ចុះមួយណាក៏បានដែរក៏ជិះបានដែរអញ្ចឹងនៅនេះដូចគ្នាគេមានកញ្ចុះគេនេះអ្នកទាំងអស់គ្នាឃើញទូកនេះអត់ ទូកហ្នឹងគឺតាមកញ្ចុះរបស់គេមួយមួយគេមានលេខមានអីទូកមួយណារបស់កញ្ចុះមួយណាអញ្ចឹងទៅអញ្ចឹងយើងចង់ជិះមួយណាក៏បានដែរអញ្ចឹងខ្ញុំជិះពីដើមនោះមកអញ្ចឹងយើងមកហ្នឹងអញ្ចឹងទៅហើយនៅខាងនោះឆ្លងទៅខាងនោះមួយទៀតក៏ជិះបានដែរមានកន្លែងលក់អីញ៉ាំកន្លែងលក់ទឹកលក់អីចតឡានចតម៉ូតូដូចគ្នាអញ្ចឹងសំបុត្រទូកមិញ30000ណាអ្នកនរគ្នាសំបុត្រទូកផ្សេងហើយថ្លៃយើងជួលទូកជិះហ្នឹងផ្សេងព្រោះអ្នកអ្នកដឹកហ្នឹងគឺគាត់ស៊ីម៉ោងផ្សេងអញ្ចឹង45នាទី2អ្នកហ្នឹងគាត់យកខ្ញុំតែ100 100អឺ100000អ្នកនរគ្នាច្រឡំ100 100000ដងទេ100000ដងហើយជាមួយនឹងសំបុត្រម្នាក់30000ផ្សេងទៀតអញ្ចឹងខ្ញុំអស់6 100000ជិះ2នាក់ហ្នឹងណាហើយនៅកន្លែងនោះមិញខ្ញុំសួរទៅទាំងថ្លៃសំបុត្រទាំងថ្លៃជួលទូកហ្នឹងម្នាក់100000ទាំងអស់200,000ប៉ុន្តែខ្ញុំទៅជិះអឺមីងមួយមិញទៅព្រោះគាត់តាមខ្ញុំតាំងពី stop កលើមកអញ្ចឹងទៅជួយជិះគាត់ហ្មងទៅហើយចាំមើលទៅវិញប្រហែលចូលញ៉ាំបាយឡើយគាត់ដែរហ្នឹងកន្លែងគាត់ស្ងាត់អ្នកនរគ្នាព្រោះអត់នៅជាប់មកទឹកអញ្ចឹងទេតែកន្លែងគាត់នៅរៀងឆ្ងាយវាមិនមែនឆ្ងាយណាស់ណាទេវាមានផែដែរប៉ុន្តែគ្រាន់ថាតូបគាត់នៅរៀងលយទៅមុខតូបគេនេះគេនៅក្បែរក្បែរទឹកនេះភ្ញៀវភ្ញៀវភាគច្រើនមកគេយកចិត្តអាតូបក្បែរក្បែរទឹកអញ្ចឹងតាមពិតខ្ញុំមកខាងនេះមិញអត់សូវមានភ្ញៀវទេសចរទេភ្ញៀវទេសចរភាគច្រើនគេចូលពីខាងនោះមកវិញនេះអ្នកនរគ្នាឃើញឃើញមនុស្សអត់នេះគេចាមកពីខាងនោះអានេះខ្ញុំដល់ដល់ទន្លេធំហ្នឹងអ្នកនរគ្នាអានោះមិញដៃទន្លេទូចឯងនៅក្បែរដើមចាកមិញណាអានោះមិនដឹងដើមចាកដើមអីដូចដើមដូងដើមចាកខ្ញុំថាដើមចាក ចឹងអ្នកមកពីនោះគេគេគេចែវពីនោះមកលេងខាងនេះហើយអ្នកមកពីខាងនេះចែវពីខាងនេះទៅលេងខាងនោះវិញប្រជ្រះគ្នាអ្នកនរគ្នាមានអីសប្បាយទៅខ្ញុំមកដល់វៀតណាមនេះជិះទូក3ដងនេះនៅហាណូយទៅដល់ហាឡុងបេជិះម្ដងអឺម្សិលមិញនៅហួយអានជិះទូកពេលយប់ម្ដងទៀតឥឡូវពេលព្រឹកនេះជិះទូកនៅហួយអានដែរហើយអត់ចេះហែលទឹកទេណាអ្នកនរគ្នាជិះតែទូកទេខ្ញុំអត់យល់ហ្មងខ្ញុំថាអាហ្នឹងដើមចាកឯអ្នកនរគ្នាមើលទៅខ្ញុំធ្លាប់ទៅកពតដើមចាកអញ្ចឹងដូចគ្នាអញ្ចឹង ហើយអានេះមិញខ្ញុំជិះតាមផ្លូវឃើញឃើញគេដឹកនេះអ្នកនរគ្នាគេគេយកទៅធ្វើស្លឹកប្រក់ដបូលផ្ទះដបូលអីអញ្ចឹងគេយកទៅប្រើប្រាស់ដូចស្លឹកត្នោតដែរនិយាយទៅគេយកទៅប្រើប្រាស់ដូចស្លឹកត្នោតអញ្ចឹងហើយអានេះគេគេកាត់បាត់ហើយនេះឃើញទេកាមេរ៉ាបែរទៅនេះទៀតឃើញឃើញគេកាត់ដាច់គល់គល់វាអ្នកនរគ្នាអាហ្នឹងគេកាត់គេយកស្លឹកវាយកទៅប្រើហើយគេហាលវាឲ្យស្ងួតទៅគេយកទៅប្រើប្រក់ធ្វើដបូលធ្វើអីចឹងទៅមួយយ៉ាងដែរអានេះអត្ថប្រយោជន៍វាស្តៀងដើមត្នោតដែរហើយគ្រាប់វាអ្នកនរគ្នាគ្រាប់វាស្តៀងគ្រាប់ត្នោតស្តៀងគ្រាប់លុកឈិតដែរហើយផ្លែវាធំធំចាំមើលឡើយណាមានផ្លែខ្ញុំថតឲ្យអ្នកនរគ្នាមើលផ្លែវាផ្លែធំប៉ុន្តែពេលកាត់ចេញមកទូចទេកាត់ចេញមកគ្រាប់វាទូចទូចបានន័យថាសបកខាងក្រៅធំអាខាងក្នុងទូចនេះនេះនេះខាងនេះអ្នកនរគ្នា Yeah. នេះ Coconut. Coconut. Yeah. Yeah. Coconut tea. នេះអ្នកនរគ្នាឃើញអត់ ញ៉ាំ គ្រាប់វារៀងធំណា ញ៉ាំ ពេលពុះចេញមកគ្រាប់វាទូចទូចស្តៀងគ្រាប់លោកឈិតចឹងតែអត់មានជាតិទេអ្នកនរគ្នាសាបសាបហើយរឹងរឹងចាញ់គ្រាប់ត្នោតហើយគ្រាប់ត្នោតអាត្នោតខ្ចីខ្ចីឆ្ងាញ់ជាងផ្អែមផ្អែមទឹកវាពូឆាទុងគាត់ថាទូកឆេគាត់ហ្នឹងធ្វើពីអាស័យអ្នកនរគ្នាហើយគេលាបអានេះលាបអាច័របត់ទៅព្រុសនេះបើអត់លាបអាហ្នឹងទេដល់លិចទឹកហើយអានេះស្ដាងណាអ្នកនរគ្នានេះគេបកកែធ្វើនិយាយទៅអានេះយករូបមន្តទូកមកធ្វើអ្នកនរគ្នាអាទូកធំធំណាប៉ុន្តែអាទូកកឆេនេះទូចប៉ុណ្ណឹងប៉ុន្តែមមឃើញស្ដើងអញ្ចឹងឯងប៉ុន្តែមមជិះ2នាក់ខ្ញុំឃើញទូកខ្លះគេជិះ4នាក់ទៀតអ្នកនរគ្នាហើយខ្ញុំជិះតែ2នាក់ឯងនេះរៀងរៀងត្រុតទូកដែរណា1គីឡូដល់កឯងមួយមួយ70 80គីឡូដៃព្រែកអញ្ចឹងគឺវាជាប់គ្នាហ្មងណានេះវាចាក់ចូលគ្នាអញ្ចឹងអញ្ចឹងពីហ្នឹងទៅហ្នឹងហើយពីនោះគេមកនេះហើយមានចេញមកអញ្ចេះអញ្ចេះនិយាយរួមដូចសរសៃឈាមអញ្ចឹងអ្នកនរគ្នាហើយដូចខ្ញុំនិយាយមិញណា អ្នកជិះពីខាងនោះមកខាងនេះក៏បានអ្នកពីខាងនេះគេទៅខាងនោះក៏បានដែរអូយអាលីតឹងកចង់ទៅស្ទះខ្យល់អញ្ចឹងយើងឃើញហ្នឹងគេជិះមកពីគ្រប់ទិសទីហ្មងរបៀបថាកញ្ចុះគេមួយមួយហ្នឹងនៅខាងនេះនៅខាងនេះនៅខាងនេះជុំវិញព្រែកជុំវិញស្ទឹងហ្នឹងហ្មងណាអ្នកនរគ្នាហើយសិតតែដើមចាក់ជុំវិញហ្នឹងហ្មងច្រើនមែនតើស្មើនេះអត់សូវមានមនុស្សទេចាំមើលថ្ងៃបន្តិចថ្ងៃប្រហែលជាម៉ោង3ឬម៉ោង4ឬមួយក៏ចិត្តល្ងាចម៉ោង4នេះដឹងតែមនុស្សច្រើនហ្មងអ្នកនរគ្នា ឥឡូវខ្ញុំមកព្រឹកពេកព្រឹកពេកម៉ោង8ម៉ោង9ហ្នឹងភ្ញៀវទេសចរពីច្រើនគេនៅញ៉ាំអីអត់សូវមានអ្នកមកទេទៅអាអូននេះគ្រាន់បើចេះចែវទូកចេះអីខ្ញុំឲ្យចែវកាយៈមិនបាច់ទេ1ម៉ោងឯងវិលហ្នឹងដូចកទេសឡើងអញ្ចឹងខ្ញុំធ្លាប់ចែវនៅកពតតែដល់គ្នានៅវិលអញ្ចឹងគេទៅអស់ឲ្យខ្ញុំនៅហ្នឹងអត់មានបានទៅណាទេមួយនេះតាមពិតជ័រទៅនេះហើយបាទក្នុងនេះវិញការពារកម្ដៅថ្ងៃខ្ញុំស្មានតែក្នុងហ្នឹងអាស័យតើតែតាមពិតជ័រគេធ្វើជ័រព្រោះអានេះ អានេះដូចមួករយអ្នកនរគ្នានេះអានេះ waterproof អានេះការពារកម្ដៅថ្ងៃអានេះជ័រនិយាយរួម easy easy ស្រួលស្រួលខ្ញុំសរសើរវៀតណាមអញ្ចឹងណាអ្នកនរគ្នាស្រុកយួនគឺថារបស់គេប្រើប្រាស់ក្នុងស្រុកគឺអញ្ចឹងហ្មងហើយអានេះមិនមែនរបស់វិលល្ងាចទេណានេះឃើញអត់មមមមរបស់គេអ្នកនរគ្នាវាខុសពីរបស់ដែលយើងដែលគេនាំចេញទៅលក់នៅស្រុកយើងណាដូចខ្ញុំធ្លាប់និយាយក្នុងវីដេអូមុនអញ្ចឹងសុទ្ធតែសម្រាមឯអ្នកនរគ្នាអារបស់ប្រើក្នុងស្រុកចេះបានមមឥឡូវយើងបែរមកនេះវិញនេះ អានេះដល់តលេធំទៀតហើយអ្នកនរគ្នាអត់សុំទោសដៃព្រែកធំឃើញអត់អត់សូវមនុស្សអានេះបណ្ដុំណាអ្នកនរគ្នាបណ្ដុំចេញពីកន្លែងមួយមួយមកគេចែវមកនឹងគ្រប់គ្នាហើយបានគេត្រឡប់ទៅកន្លែងដើមគេវិញអូរះអ្នកនរគ្នាមើលកាមេរ៉ាមែនកាមេរ៉ាមែនឈរនេះធ្វើជាកងគាត់ហ្នឹងរះដល់កន្លែងនេះរះណាអឺតកងតកងឆាទូក៏ដល់ខ្ញុំថតរូបសិននេះកន្លែងថតរូបគេអឺ no photo, it's okay. Yeah. My friend. No, no photo. Okay. ថតរូបមកប៉ុស70000ដុងអ្នកនរគ្នាខ្ញុំខ្ជិលថតអត់ដឹងថតតែអីផងចង់ជិះទូកលេងសប្បាយជាងអូតាមពិតអានេះកន្លែងកន្លែងគេរកលុយទៀតទៅអ្នកនរគ្នាអានេះប្រហែលជាគាត់នាំមកអញ្ចឹងថតរូបមកប៉ុសគាត់បានកុំចង់អញ្ចឹងណាបើតែខ្ញុំខ្ជិលថតខ្ញុំចង់ជិះទូកលេងវិញអូនេះបងប្អូនអើយមានតន្ត្រីលើទឹកទៀតមានអ្នកចម្រៀងកំពុងរះនៅលើទឹកទៀតនេះ ណែខាងនេះមួយខាងនេះមួយនេះឡើងតែហឹងពេញហ្នឹងហ្មងខ្ញុំមិនដឹងអ្នកទាំងអស់គ្នាស្ដាប់ឮអត់ទេអេមួយយ៉ាងដែរអ្នកទាំងអស់គ្នាដល់ពេលអញ្ចឹងអានេះគេហៅថាតន្ត្រីលើទឹកណាអ្នកទាំងអស់គ្នា concert នៅលើទឹកណាចាំមើលស្រុកខ្មែរយើងអត់តិចទៀតមានមានតន្ត្រីលើទឹកដែរអូមានច្រើនណាស់អ្នកទាំងអស់គ្នាមិនមែនមួយទេ1 2 3 4 5 6 7 8 9 10ជាង10បាសអ្នកទាំងអស់គ្នាគាត់អ្នកច្រៀងកាមេរ៉ាបែរមើលទៀត ឃើញនៅខាងនោះ1 2 3 4 5នៅខាងក្រោយនោះមកកណោទៀតនោះឡើងតែហឹងពេញហ្នឹងហើយនោះខាងនោះក៏មានដែរខាងនោះមានមួយទៀតឥឡូវនេះ concert លើទឹកហ្មងណាអ្នកនរគ្នាខ្ញុំលើហឹងតែជាណាស្ដាប់អត់ឮទេអ្នកនរគ្នាឃើញទូកគេពងរំអត់ឥឡូវខ្ញុំជិះទៅនឹងសារឲ្យអ្នកនរគ្នាមើលចង់ដឹងថាវាសប្បាយឬមួយក៏កើតទុកគាត់មិញគាត់ប្រាប់ខ្ញុំថាជិះជិះមួយផ្លែហ្នឹង100000ដុងអ្នកនរគ្នាប៉ុន្តែអាសនេះ free អាលឿងនោះ100000ដុងអូអានោះអត់ជិះទេអ្នកនរគ្នាអានោះគេរំខាងនោះមិញគេរំមកយើងមើលខាងនេះជិះហ្មងនេះឃើញអត់អាលឿងនេះជិះអាហ្នឹង100000ដុងអាសនោះមិញគេគ្រាន់តែរំមកយើងមើលទេអញ្ចឹងបើយើងចង់ជិះជិះខាងនេះនេះអាលឿងនេះokay អ្នកនរគ្នាឡើងដល់ទូករំហើយ គេឲ្យកាន់ចេះអ្នកនរគ្នា វល់ហើយបងប្អូនអើយអូយមកមកអីយ៉ាងនេះអូយមកមក Okay, stop, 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 stop. Stop, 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 stop. Okay, okay. អូអូមកមកអូអូមកមកអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះជួបខ្ញុំបាទវិនឌីនៅវីដេអូក្រោយជម្រាបលា។